ដើម្បីទទួលបានព័ត៌មានភ្លាមភ្លាមលោកអ្នកគ្រាន់តែជួយចុច Like ហើយចុច Subscribe បន្តមកចុចលើរូបកណ្ដឹងហើយចុចលើពាក្យថា All លោកអ្នកស្ដាប់ជាទីមេត្រីមន្ត្រីសង្គមស៊ីវិលយល់ឃើញថារដ្ឋាភិបាលគួរតែមានកាតព្វកិច្ចចាត់វិធានការការពារនិងទប់ស្កាត់ឲ្យបានតឹងរ៉ឹងជាទីបំផុតដើម្បីបញ្ជៀសការឆ្លងរាលដាលនៃជំងឺផ្លូវដង្ហើម COVID-19ការលើកឡើងនេះក្រោយដែលប្រមុខរដ្ឋាភិបាលកម្ពុជាក្រានរំលឹកឲ្យប្រជាប្រដ្ឋប្រុងប្រយ័ត្នខ្ពស់ចំពោះជំងឺឆ្លង COVID-19 នេះខណៈដែលសាធារណជនមានការព្រួយបារម្ភជាខ្លាំងនិងមានការសង្ស័យអំពីវត្តមានជំងឺឆ្លងមួយនេះចាលោកសេចបណ្ឌិតជាការព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសរសេរនៅលើទំព័រ Facebook ថាទោះបីជាពេលនេះកម្ពុជាមិនទាន់មានករណីជំងឺ COVID-19 ក្តីក៏ប៉ុន្តែការការពារគឺប្រសើរជាងការព្យាបាលលោកអំពីវនេះឲ្យប្រជាពលរដ្ឋឧស្សាហ៍ដុសលាងសម្អាតមុខមាត់ដៃជើងខ្លួនប្រាណជាមួយនឹងសាប៊ូឬសារធាតុសម្លាប់មេរោគដើម្បីទប់ស្កាត់ការឆ្លងរោគផ្សេងៗការបង្ហោះសារក្រៅរំលឹករបស់លោកហ៊ុនសែននៅពេលនេះគឺស្របពេលដែលអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនបង្ហោះរូបភាពមនុស្សដួលសន្លប់និងស្លាប់ជាបន្តបន្ទាប់ដូចជានៅខេត្តព្រះសីហនុនៅខេត្តសៀមរាបនិងនៅក្នុងរាជធានីភ្នំពេញជាដើមទោះបីជាយ៉ាងណាអាញាធរនិងមន្ត្រីក្រសួងសុខាភិបាលបានបដិសេធរហូតចាត់ទុកជាព័ត៌មានក្លែងក្លាយនិងអះអាងថាការដួលសន្លប់និងសន្លប់ទាំងនោះមានករណីខ្លះបណ្ដាលមកពីខ្យល់គោកាំងបេះដូងនិងស្រវឹងស្រាជាដើមនៅព្រឹកថ្ងៃទី1ខែមីនាអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ក៏បានចែកចាយរូបភាពជនបរទេសម្នាក់ទៀតដែលដេកសន្លប់នៅក្នុងវត្តសារវ័នដេជោក្នុងរាជធានីភ្នំពេញក៏ប៉ុន្តែមន្ត្រីក្រសួងសុខាភិបាលពិនិត្យឃើញថាជនបរទេសម្នាក់នោះស្រវឹងស្រាសន្លប់ហើយមិនពាក់ព័ន្ធនឹងជំងឺ COVID-19 នោះទេអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសវណ្ណឲ្យដឹងតាមបណ្ដាញសង្គម Facebook ថាជំងឺឆ្លងទាំងអស់ក្នុងនោះមានទាំងជំងឺ COVID-19 ផងដែរมันអាចដួលសន្លប់ឬស្លាប់ភ្លាមៗទាន់ហន់នោះទេគឺត្រូវការពេលវេលាច្រើនថ្ងៃដើម្បីវិវត្តជំងឺដូចជាចាប់ផ្ដើមក្តៅខ្លួនអស់កម្លាំងក្អកស្ងួតហៀរសំបោរនិងករណីធ្ងន់ធ្ងរអាចវិវត្តទៅហត់ស្រាលនិងវិវត្តសន្សឹមសន្សឹមទៅហត់មធ្យមនិងបន្ទាប់មកហត់ដង្ហក់ខ្លាំងហើយត្រូវការពេលវេលាច្រើនថ្ងៃប្រធាននាយកដ្ឋានជំងឺឆ្លងរូបនេះបញ្ជាក់ថាជំងឺដែលដួលសន្លប់ឬអាចស្លាប់ទាន់ហន់ភ្លាមៗច្រើនតែជំងឺមិនឆ្លងនិងស្រវឹងស្រាដូចជាជំងឺកាំងបេះដូងជំងឺដាច់សរសៃឈាមខួរក្បាលជំងឺខ្វះអុកស៊ីហ្សែនក្នុងខួរក្បាលរយៈពេលខ្លីឬហៅថាខ្យល់គោឈរក្រោមកម្ដៅថ្ងៃធ្វើឲ្យខ្សោះជាតិទឹកធ្ងន់ធ្ងរនិងផឹកស្រាស្រវឹងធ្ងន់ធ្ងរជាដើមអាជ្ញាធរពាក់ព័ន្ធរួមទាំងក្រសួងព័ត៌មាននៅថ្ងៃទី1ខែមីនាបានចេញសេចក្តីប្រកាសថាកំពុងស្វែងរកអ្នកចែកចាយព័ត៌មានទាំងនោះដើម្បីចាត់វិធានការតាមផ្លូវច្បាប់ផងដែរនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យមានប្រសាសន៍ថាការដែលប្រជាពលរដ្ឋចែកចាយរូបភាពមនុស្សដួលសន្លប់ឬស្លាប់ជាបន្តបន្ទាប់នៅកម្ពុជានេះដោយសារតែពួកគេព្រួយបារម្ភអំពីជំងឺ COVID-19 ដែលកំពុងរីករាលដាលស្ទើរពេញពិភពលោកហើយបង្កការភ័យខ្លាចទោះបីជានៅក្នុងប្រទេសមានវិស័យសុខាភិបាលទំនើបនិងខ្លាំងពូកែបែបណាក្តីលោកបន្តថាស្ថិតនៅក្នុងបរិបទនេះក្រុមជំនាញរបស់អង្គការសុខភាពពិភពលោកនៅកម្ពុជាគួរតែផ្ទៀងផ្ទាត់ព័ត៌មានឲ្យច្បាស់លាស់ជាមួយនឹងក្រសួងសុខាភិបាលកម្ពុជាដើម្បីបំបត្តិការសង្ស័យនិងការចោទប្រកាន់ផ្សេងៗមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះក៏អំពាវនាវឲ្យភាគីពាក់ព័ន្ធទាំងអស់មានវិធានការការពារនិងទប់ស្កាត់រៀងរាល់ខ្លួនឲ្យបានតឹងរឹងមិនអាចធ្វេសប្រហែសបានទេដើម្បីបញ្ជៀសការឆ្លងជំងឺ COVID-19 ជាយថាហេតុណាមួយហើយធ្វើឲ្យមនុស្សស្ដាយក្រោយទោះបីជាក្រសួងសុខាភិបាលតែព័ត៌មានយ៉ាងណាក៏ដោយប៉ុន្តែក្នុងនាមជាពលរដ្ឋជាបុគ្គលរៀងរាល់ខ្លួនហ្នឹងជាលក្ខណៈគ្រួសារក្តីគ្រប់ស្ថាប័នជាតិស្ថាប័នឯកជនហ្នឹងគួរតែមានការភ្ញាក់រលឹកជាប្រចាំហើយនឹងបង្ការខ្លួនជាប្រចាំតាមរយៈការដាក់ឲ្យមានជួយសម្រាប់លាងសម្អាតដៃខ្ញុំឃើញតាមសន្តិការមួយចំនួនដែលគ្រប់គ្រងដោយក្រុមហ៊ុនមកពីបណ្ដាប្រចាំប្រទេសហ្នឹងគេមានការរៀបចំសម្បីតែនៅតាមទ្វារបើកចេញចូលហ្នឹងគេមានការជូតសម្អាតជាប្រចាំគេមានដាក់ដបអាល់កុលដបអីហ្នឹងប៉ុន្តែអ្វីដែលយើងបារម្ភគឺនៅតាមសាលារៀនទាំងរដ្ឋនិងឯកជនជាពិសេសសាលារៀននៅតំបន់ដាច់ស្រយាលយើងមានការបារម្ភខ្លាំងដោយសារតែគេហាក់បីដូចជារងចាំព័ត៌មានពីក្រសួងសុខាភិបាលកម្ពុជាច្រើនជាជាងការបង្ការការប្រយ័ត្នដោយខ្លួនឯងកន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់មិនចង់ឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្នខ្ពស់នោះទេដោយលោកធ្លាប់បានប្រាប់មន្ត្រីចូលរួមប្រជុំជាមួយលោកដែលពាក់ម៉ាស់ឲ្យចេញពីសាលប្រជុំដោយហៅការពាក់ម៉ាស់នោះថាជាការភ័យខ្លាចជ្រុលហួសហេតុជាដើមខ្ញុំបាទសេកបណ្ឌិត
វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកអនុជាទីមេត្រីតកតងនឹងជំងឺឆ្លងកូវីដ-19 នេះគ្រូពេទ្យខ្មែរអមេរិកដាក់ការសង្ស័យទៅលើជនបរទេសដែលដួលសន្លប់និងស្លាប់នៅកម្ពុជាកាលពីពេលថ្មីៗនេះថាអាចតកតងនឹងជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីឬកូវីដ-19 នេះច្រើនជាងការដួលសន្លប់ដែលបណ្ដាលមកពីខ្យល់កោឬក៏កាំងបេះដូងលោកគ្រូពេទ្យឆន្ទូចអំពីនៅអរដ្ឋភិបាលកម្ពុជាបើកទូលាយឬក៏គំលាក់កំបាំងព័ត៌មានបើសិនជាមានករណីឆ្លងជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មី COVID-19 នេះដើម្បីឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ទាំងអស់គ្នាចាលោកគ្រូពេទ្យឆន្ទូចបន្ថែមថាលោកមិនជឿទេថាករណីជនជាតិចិនដែលដួលស្លាប់នៅខេត្តប្រសេនុនឹងជនបរទេសផ្សេងទៀតដួលស្លាប់ភ្លាមភ្លាមនៅរាជធានីភ្នំពេញថាមិនតាក់ទងនឹងជំងឺកូវីដ-19 នោះចាលោកបន្ថែមថាក្រសួងសុខាភិបាលគួរតែពិនិត្យឲ្យបានច្បាស់លាស់និងបង្ហាញហេតុផលឲ្យមានតម្លាភាពករណីនេះប្រសើរជាងពីព្រោះថាកូវីដ-19 នេះនៅពេលដែលឆ្លងតាមរយៈផ្លូវដង្ហើមវានឹងធ្វើឲ្យពិបាកដកដង្ហើមខ្លាំងចានេះមានន័យថាសួតរបស់អ្នកជំងឺអាចប្រមូលផ្ដុំសារធាតុរាវហើយដែលបង្កជាជំងឺរលាកសួតហើយវាក៏ជាការយាយីដល់ផ្លូវដកដង្ហើមឬក៏ឈានដល់ស្ទះដង្ហើមនិងចង្វាក់បេះដូងហើយដែលនាំឲ្យអ្នកជំងឺស្លាប់ភ្លាមភ្លាមការរលាកហ្នឹងអានៅពេលដែលនៅក្នុង incubation period ពី2ថ្ងៃទៅ14ថ្ងៃហ្នឹងអត់មានរោគសញ្ញាមែនប៉ុន្តែនៅពេលដែលចាប់ដើមមានរោគសញ្ញាពួកការរលាកហ្នឹងវាខ្លាំងណាស់វាអាចរលាកសួតខ្លាំងយើងមិនអាចដកដង្ហើមភ្លាមបានហ្មងដូច្នេះជាជំងឺផ្ដាសាយធម្មតាទេដូចខ្ញុំជម្រាបចឹងដូចជំងឺផ្ដាសាយធម្មចឹងគឺភ្លាមចឹងហ្មងភាសាអង់គ្លេសគេប្រើ acute onset មែនថាវាឡើងចេញមកភ្លាមចឹងហ្មងណាមូលហេតុហ្នឹងឲ្យគ្រោះថ្នាក់ណាបាទដូច្នេះអាចស្លាប់បានភ្លាមយើងឃើញនៅស្រុកចិនហើយអ្នកស្លាប់គឺចូលដួលតោងស្លាប់ចឹងហ្មងធម្មតាទេតែកាលណាយើងលាកសួតយើងអត់មានអុកស៊ីហ្សែនអីការពារខ្លួនយើងអាចស្លាប់បានយ៉ាងស្រួលចឹងបាទចាស់ជនបរទេសនៅកម្ពុជាកាលពីពេលថ្មីៗនេះបានស្លាប់និងដួលសន្លប់ជាបន្តបន្ទាប់នៅទីកន្លែងផ្សេងគ្នាដូចជាករណីជនជាតិចិនម្នាក់បានដួលស្លាប់នៅខេត្តព្រះសីហនុកាលពីថ្ងៃទី28ខែកុម្ភៈជនជាតិឥណ្ឌាសញ្ជាតិអង់គ្លេសសន្លប់នៅឯពលានយន្តហោះអន្តរជាតិភ្នំពេញកាលពីថ្ងៃទី9ខែកុម្ភៈហើយជនជាតិអង់គ្លេសម្នាក់ទៀតបានដួលសន្លប់នៅក្បែរសាលារចនារាជធានីភ្នំពេញហើយនឹងករណីជនជាតិជប៉ុនម្នាក់ទៀតដួលសន្លប់នៅប្រាសាទអង្គរវត្តខេត្តសៀមរាបករណីមួយទៀតប្រជាពលរដ្ឋខ្មែរម្នាក់បានស្លាប់ក្នុងអំឡុងពេលកំពុងគេងនៅលើអង្រឹងនៅក្នុងខេត្តឧត្តរមានជ័យកាលពីថ្ងៃទី29ខែកុម្ភៈចាកករណីស្លាប់និងដួលសន្លប់នេះត្រូវបានអ្នកលេងបណ្ដាញសង្គម Facebook ចែកចាយព្រមព្រៀងឲ្យពួកគេបានលើកឡើងថាអ្នកស្លាប់និងដួលសន្លប់ទាំងនោះគឺដោយសារតែឆ្លងជំងឺរលាកផ្លូវដង្ហើមឬ COVID-19 ក៏ប៉ុន្តែអ្នកនាំពាក្យក្រសួងសុខាភិបាលបានបដិសេធឲ្យអះអាងថាករណីមនុស្សស្លាប់និងដួលសន្លប់ទាំងនោះគឺបណ្ដាលមកពីស្រវឹងស្រាធ្វើឲ្យខ្យល់កោហើយនឹងកាំងបេះដូងចាទោះបីជាបែបនេះក្តីដើម្បីបង្ការពីការឆ្លងជំងឺកូវីដ-19 នេះលោកគ្រូពេទ្យឆន្ទូចអំពីនៅអភិជាប្រទាំងអស់ប្រុងប្រយ័ត្នដែលរស់នៅមានអនាម័យជាប្រចាំដូចជាត្រូវលាងដៃនិងសាប៊ូឲ្យបានញឹកញាប់ជាដើមកត្តាសំខាន់ដែលប្រជាជនគួរយល់ថាតើនៅនឹងស្លាប់ដោយសារ COVID-19 ឬក៏ខ្ជិលកោឬកាំងបេះដូងវាមិនសំខាន់ទេគឺការការពារសំខាន់ជាងបើគណៈយើងចាប់ដើមមានអាការៈអត់សុខអត់សូវសុខខ្លួនគេឲ្យទឹកពេទ្យនឹងព្យាបាលហើយឃើញមនុស្សដួលស្លាប់ស្លាប់យើងទៅក្បែរយើងទៅជួយលើកជួយអីចឹងអានេះជាកត្តាល្អទេក៏ប៉ុន្តែយើងឲ្យខ្លួនយើងប៉ះពាល់ទៅមេរោគហ្នឹងណាដូច្នេះបើគណៈយើងមកដល់បើសិនជាយើងសង្ស័យខ្លួនឯងយើងគួរទៅរកកន្លែងណាមួយដែលរដ្ឋាភិបាលបានរៀបចំឡើងដើម្បីមើលឈាមធ្វើតេស្តមើលថាតើយើងមានអាការៈរោគយ៉ាងហ្នឹងឬក៏អត់ហើយបើសិនថាយើងមិនមានទេហើយណាអ្វីដែលគួរធ្វើហ្នឹងគឺយើងគួរនៅកន្លែងមួយដែលឆ្ងាយពីគេពីបងប្អូនអីចឹងទៅក្នុងបន្ទប់មួយចឹងទៅកុំឲ្យណាមកក្បែរហ្នឹងសង្ងំនៅក្នុងប្រហែលជា2អាទិត្យអីចឹងទៅបើក្នុងរយៈពេលហ្នឹងយើងអត់មានរោគស្ញាយទេមកន័យថាយើងប្រហែលខ្ញុំធ្វើពាក្យប្រហែលហ្នឹងណាព្រោះជាការវាដល់20ថ្ងៃបើអត់មានរោគស្ញាយទេអាហ្នឹងបានយើងអាចទទួលស្គាល់ថាយើងអត់មានការឆ្លងរោគហ្នឹងទេហើយទី2ការការពារដូចជាការលាងដៃលាងឲ្យបានមកចត់ហើយទៅគេថាកុំយកដៃយើងហ្នឹងទៅប៉ះច្រមុះទៅប៉ះភ្នែកជួយទេចឹងព្រោះនៅពេលហ្នឹងហើយដែលយើងធ្វើឲ្យមានរោគចូលឧទាហរណ៍ដូចថាបើយើងអត់ឈឺអីទេតែយើងទៅដល់កន្លែងប្រកាន់ដៃមួយមានអ្នកដែលឈឺហ្នឹងគេកដាស់ទៅលើប្រកាន់ដៃហ្នឹងយើងដាក់ដៃទៅយើងបានប៉ះពាល់ទៅលើអាដំណក់ទឹកមាត់សារព័ត៌មាននៅក្នុងស្រុកបានចុះផ្សាយថាក្រសួងសុខាភិបាលនឹងធ្វើសន្និសីទសារព័ត៌មានមួយនៅថ្ងៃច័ន្ទនេះ
ស្ដីពីការឆ្លើយតបការការពារនិងការត្រៀមអន្តរាគមន៍ស្ដីពីបញ្ហាជំងឺផ្លូវដង្ហើមឬ COVID-19 នៅកម្ពុជានេះដោយមានការចូលរួមពីតំណាងអង្គការសុខភាពពិភពលោកហើយនិងប្រធានវិទ្យាស្ថានប៉ាស្ទ័រជាដើមជាជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីនេះបានឆ្លងរាតត្បាតដល់ប្រទេសចំនួន65នឹងដែនដីនៅលើពិភពលោកហើយដែលមានចំនួនអ្នកឆ្លង787,700នាក់រីឯអ្នកស្លាប់វិញបានកើនឡើងដល់ទៅ73,000នាក់អង្គការសុខភាពពិភពលោកបានប្រកាសឲ្យប្រទេសទាំងអស់នៅលើពិភពលោកប្រុងប្រយ័ត្នខ្ពស់ហើយថាជំងឺនេះបានឆ្លងរាលដាលពីប្រទេសមួយទៅប្រទេសមួយគួរឲ្យព្រួយបារម្ភជាខ្លាំងចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់អាស៊ីស្រីដែលផ្សាយចេញពីរដ្ឋធានី Washington ស្ត្រីខ្មែរចំនួន8នាក់ដែលមានជំនាញផ្នែកបច្ចេកវិទ្យាកំពុងបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកក្នុងកម្មវិធីស្ដីពីការជំរុញគំនិតផ្ដួចផ្ដើមរបស់ស្ត្រីនៅក្នុងវិស័យនេះតើជំនាញផ្នែកបច្ចេកវិទ្យារបស់ពួកគេអាចជួយផ្នែកបរិស្ថានបានដូចម្ដេចខ្លះចាសសូមលោកអ្នកកញ្ញារងចាំស្ដាប់កិច្ចពិភាក្សាអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាលោកនាងជាទីមេត្រីដំណឹងដាច់តឡៃសមត្ថកិច្ចខាត់នាវីមួយគ្រឿងបំពេញសក្តិសម្រាប់របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងបំពេញដែនសមុទ្រកម្ពុជាចានាវីនេះឈ្មោះ Carajes គឺជាប្រភេទនាវីដឹកប្រេងរបស់ជនបរទេសហើយបានចូលដែនទឹកកម្ពុជាក្នុងចន្លោះកោះតាំងនិងកោះពូលវៃក្នុងខេត្តបរសៃហនុចាសូមស្ដាប់សកម្មភាពមួយទៀតរបស់លោកសេកបណ្ឌិតអំពីរឿងនេះគេហទំព័រនគរបាលជាតិចុះថ្ងៃទី1ខែមីនាឲ្យដឹងថានាវា Carajes បានបោះយុទ្ធការនៅក្នុងដែនទឹកកម្ពុជាកាលពីថ្ងៃទី26ខែកុម្ភៈដោយគ្មានការអនុញ្ញាតប្រភពដដែលឲ្យដឹងទៀតថាអគ្គស្នងការរងនគរបាលជាតិនិងជាមេបញ្ជាការប្រចាំទិសភូមិភាគ3លោកតេងសួនដែលចុះបង្ក្រាបករណីនេះឲ្យដឹងថានៅលើនាវា Carajes នោះមាននាវិកចំនួន16នាក់ពួកគេទទួលបញ្ជាឲ្យចេញពីកំពង់ផែកៅសួងនៃកោះតៃវ៉ាន់កាលពីថ្ងៃទី15ខែកុម្ភៈឆ្នាំ2020និងបានចូលមកបោះយុទ្ធការនៅក្នុងដែនសមុទ្រកម្ពុជាកាលពីថ្ងៃទី26ខែកុម្ភៈដើម្បីរងចាំបទបញ្ជាថ្មីពីថៅកែអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានឲ្យអសីស្រីដឹងនៅល្ងាចថ្ងៃទី1ខែមីនាថានាវានេះចូលចតដែនសមុទ្រកម្ពុជារយៈពេល24ម៉ោងដោយគ្មានបានសុំច្បាប់អនុញ្ញាតលោកបន្តថាផោះតាងដែលសមត្ថកិច្ចទទួលបានដំបូងគឺនាវានេះបានល្មើសសេចក្តីសម្រេចរបស់ក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដោយលួចដឹកទំនិញនិងប្រេងទៅឲ្យប្រទេសកូរ៉េខាងជើងគាត់អត់មានរយៈពេល24ម៉ោងគាត់មានតកតងសុំចតវិគាត់សុំតកតងជាផ្លូវច្បាប់មកខាងអាជ្ញាធរមានសមត្ថកិច្ចដែនសមុទ្ររបស់កម្ពុជាទេបាទហើយបាទនេះមានការពាក់ព័ន្ធរបស់មានការពាក់ព័ន្ធប្រឆាំងនិយាយថាប្រឆាំងជាមួយនឹងបបរាមរបស់សេរីសមាជិកអង្គការសហជីវិតស្ដីពីការដាក់ទណ្ឌកម្មទៅក្រេសុងជឿប្រភពដដាលឲ្យដឹងទៀតថាពេលនេះសមត្ថកិច្ចបាននាំនាវានិងមនុស្សនៅលើនាវាចូលមកចតនៅកំពង់ផែក្រុងព្រះសីហនុដើម្បីបន្តនីតិវិធីនិងបញ្ជូនទៅសាលាដំបងខេត្តព្រះសីហនុអាស៊ីស្រីនៅពុំទាន់អាចសុំការបំភ្លឺបន្ថែមលើករណីនេះពីអ្នកនាំពាក្យតុលាការខេត្តព្រះសីហនុគឺលោកលឹមប៊ុនហេងបាននៅឡើយទេនៅថ្ងៃទី1ខែមីនាដោយទូរស័ព្ទចូលប៉ុន្តែគ្មានអ្នកទទួលអគ្គស្នងការរងនគរបាលជាតិនិងជាមេបញ្ជាការប្រចាំទិសភូមិភាគ3លោកតេងសួននិយាយថានាវានេះធ្លាប់ធ្វើសកម្មភាពបំពេញទៅនឹងសេចក្តីសម្រេចរបស់ក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីឆ្នាំ2017ពាក់ព័ន្ធនឹងការផ្ទេរទំនិញពីនាវាទៅនាវានិងទៅទូកទំនិញរបស់ប្រទេសកូរ៉េខាងជើងខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចាន់លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីក្រុមអតីតគ្រូបង្រៀនចំនួន11នាក់ដែលត្រូវបានរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបញ្ចប់ក្របខ័ណ្ឌរំពឹងថានឹងឈ្នះក្តីនៅសាលាឧត្តរហើយថាទទួលបានក្របខ័ណ្ឌគ្រូបង្រៀនមកវិញចាន់មន្ត្រីក្រសួងអប់រំមិនអត្ថាធិប្បាយយ៉ាងណាទេដោយសារថានេះជាឆន្ទានុសិទ្ធិរបស់មន្ត្រីតុលាការជាលោកនាងកញ្ញានឹងបានស្ដាប់សកម្មភាពពុស្ដាជុំវិញបញ្ហានេះនៅក្នុងការផ្សាយរបស់យើងនារាត្រីនេះលោកនាងកញ្ញាជាទីមេត្រីនៅខេត្តបាត់ដំបងអណ្ដងវិញប្រជាពលរដ្ឋជាច្រើនកុសលនៅស្រុកកោះក្រឡត្អូនត្អែអំពីបញ្ហាខ្វះទឹកប្រើប្រាស់ប្រចាំថ្ងៃ
ហើយដែលជាហេតុប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពនៅក្នុងគ្រួសារអ្នកភូមិអាងថាសប្តាហ៍នេះពួកគាត់ត្រូវធ្វើដំណើរទៅដងទឹកឆ្ងាយពីផ្ទះប្រមាណជាជាង10គីឡូម៉ែត្រដើម្បីដឹកទឹកយកមកប្រើប្រាស់រាល់ថ្ងៃចាន់លោកនាងក៏នឹងបានស្ដាប់សេចក្តីការពុស្ដារជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនាជប់នេះទៀតជាជាបន្តទៅទៀតនេះគឺជាកិច្ចពិភាក្សាស្ដីពីគំនិតផ្ដួចផ្ដើមរបស់ស្ត្រីក្នុងវិស័យបច្ចេកវិទ្យាចាលោកនាងជាទីមេត្រីស្ត្រីខ្មែរចំនួន8នាក់កំពុងបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកនៅក្នុងកម្មវិធីស្ដីពីការជំរុញគំនិតផ្ដួចផ្ដើមរបស់ស្ត្រីនៅក្នុងវិស័យបច្ចេកវិទ្យាក្នុងចំណោមនោះគឺមានស្ត្រីចំនួន3នាក់បានមកដល់បន្ទប់ផ្សាយរបស់អាស៊ីសេរីហើយដែលពួកគេគឺជាអ្នកមានជំនាញក្នុងផ្នែកបច្ចេកវិទ្យាហើយបានប្រើប្រាស់ជំនាញទាំងនោះចូលរួមការពារបរិស្ថានតើពួកគេយកជំនាញផ្នែកបច្ចេកវិទ្យានេះទៅជួយតបរិស្ថានបានដូចម្តេចខ្លះសូមអញ្ជើញលោកនាងស្ដាប់កិច្ចពិភាក្សានេះដែលសម្រាប់សម្រួលដោយអ្នកត្រីសុជីវីជំនាញរឿងនេះដូចតទៅចានៅក្នុងពេលនេះចានេះខ្ញុំមានកិច្ចពិភាក្សាមួយចាដែលមានស្ត្រីចំនួន3រូបចាមកចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅថ្ងៃនេះចាស្ត្រីទាំង3រូបនេះគឺជាស្ត្រីដែលមានស្នាដៃឆ្នើមនៅក្នុងវិស័យបច្ចេកវិទ្យាចាហើយប្រធានបទនៃកិច្ចពិភាក្សារបស់យើងនៅថ្ងៃនេះគឺផ្ដោតទៅលើស្ត្រីនៅក្នុងវិស័យបច្ចេកវិទ្យាដើម្បីជួយទៅដល់បរិស្ថានចានេះខ្ញុំមានភ្ញៀវចំនួន3រូបចាគឺមានកញ្ញាអាតសុធាវីកញ្ញាឃីវធីតាហើយនឹងកញ្ញាចិនអុលចាអ្នកទាំង3អ្នកនេះគឺជាអ្នកដែលធ្វើការងារនៅក្នុងផ្នែកបច្ចេកវិទ្យាចាហើយដើម្បីជួយទៅដល់បរិស្ថានចាជាបន្តទៅទៀតនេះចានេះខ្ញុំនឹងជជែកអំពីថាតើការងាររបស់ពួកគាត់នឹងបានជួយអ្វីខ្លះទៅដល់បរិស្ថាននិងសង្គមហើយនឹងការលើកកម្ពស់ការងាររបស់ស្ត្រីនោះចានេះខ្ញុំចាំសូមចាប់ផ្ដើមពីកញ្ញាអាតសុធាវីចាដែលកញ្ញាគឺជាស្ថាបនិកនៃគម្រោងគិតពីផ្លាស្ទិកឬក៏ហៅថា Think Plastic ហើយកញ្ញាដល់សហរដ្ឋអាមេរិកនៅពេលនេះគឺទាំង3នាក់នេះមកចូលរួមកម្មវិធីមួយដែលនិយាយអំពីស្ត្រីក្នុងវិស័យបច្ចេកវិទ្យានិងបរិស្ថានអញ្ចឹងតើសុធាវីអាចនិយាយបានទេថាតើដំណើរមកអាមេរិកលើកនេះផ្ដោតទៅលើអ្វីខ្លះហើយបានចូលរួមធ្វើកិច្ចការអ្វីខ្លះនៅក្នុងកម្មវិធីហ្នឹងគឺយើងនឹងមានឱកាសច្រើននៅក្នុងការស្វែងយល់អំពីស្ថាប័នផ្សេងៗដែលគាត់ធ្វើការតាក់ទងជាមួយនឹងបច្ចេកវិទ្យាជាពិសេសគឺតាក់ទងទៅជាមួយនឹងស្ត្រីការលើកកម្ពស់ស្ត្រីនិងក្មេងស្រីនឹងចូលរួមនៅក្នុងវិស័យ STEM នៅក្នុងការចូលរួមរបស់យើងទាំងអស់ហ្នឹងគឺយើងនឹងមានឱកាសក្នុងការរៀនពី program របស់គេហើយក្នុងពេលហ្នឹងដែរក៏យើងអាចធ្វើការចែករំលែកបទពិសោធន៍ផ្សេងៗគ្នាចាំដែរថានៅក្នុងប្រទេសកម្ពុជាយើងតើតើយើងធ្វើយ៉ាងម៉េចខ្លះទៅជាកិច្ចខិតខំប្រឹងប្រែងនឹងការជួយលើកកម្ពស់ឲ្យស្ត្រីនឹងមកចូលរួមនៅក្នុងវិស័យបច្ចេកវិទ្យាឲ្យបានច្រើនព្រោះប្រហែលជាដូចបងបានជ្រាបហើយថានៅក្នុងប្រទេសកម្ពុជាយើងគឺមានស្ត្រីដែលធ្វើការនៅក្នុងវិស័យផ្នែកបច្ចេកវិទ្យានឹងមានប៉ុន្តែអត់ទាន់មានច្រើនណាស់ណាទេបើសិនយើងប្រៀបធៀបទៅជាមួយនឹងចំនួនរបស់មនុស្សប្រុសចា៎ហើយបើយើងមើលទៅក្នុងសាលារៀនក៏ដូចគ្នាដែរអញ្ចឹងចំនួនក្មេងស្រីដែលរៀនក៏តិចជាងដែរអញ្ចឹងនៅក្នុងចំណោមកិច្ចប្រឹងប្រែងជាច្រើននៅតាមស្ថាប័នដែលធ្វើការខុសគ្នានៅក្នុងស្រុកខ្មែរនឹងគឺយើងព្យាយាមនៅក្នុងថាជាធ្លុងមួយធ្វើយ៉ាងណាក៏ដោយដើម្បីជួយបង្កើតឱកាសនឹងឲ្យបានច្រើនចា៎អញ្ចឹងហើយដូចជាពួកខ្ញុំអញ្ចឹងដែលធ្វើការផ្ទាល់នៅក្នុងវិស័យនឹងយើងធ្វើទៅលើជំនាញខុសគ្នាយើងធ្វើទៅលើផ្នែកខុសគ្នាប៉ុន្តែយើងមានហៅថាអាចិនដារួមចាក្នុងការធ្វើយ៉ាងម៉េចដើម្បីជួយបង្កើតឱកាសនឹងឲ្យបានច្រើនសម្រាប់ឲ្យក្មេងស្រីនិងមនុស្សស្រីនឹងគឺគាត់អាចមានឱកាសនៅក្នុងវិស័យតិចណូឡូជីនឹងបងចាសុធាវីបង្កើតគម្រោងមួយគឺការគិតអំពីផ្លាស្ទិកនឹងតើការបង្កើតគម្រោងនឹងវាមានពាក់ព័ន្ធអីជាមួយនឹងវិស័យបច្ចេកវិទ្យានឹងចាចាអរគុណច្រើនបងថាទៅខ្ញុំគាត់ថាអាចថាពាក់ព័ន្ធព្រោះដោយសារតែខ្ញុំប្រើប្រាស់ជំនាញរបស់ខ្ញុំដែលតាក់ទងជាមួយនឹងបច្ចេកវិទ្យានឹងទាំងអស់ដើម្បីធ្វើគម្រោងមួយហ្នឹងនៅក្នុងហ្នឹងគម្រោងរបស់ខ្ញុំដែលឈ្មោះថា Think Plastic ហ្នឹងឬក៏ការគិតពី Plastic ហ្នឹងខ្ញុំធ្វើវាជាគម្រោងមួយនៅលើប្រព័ន្ធសត្វផ្សាយសង្គមចា៎ដែលប្រើជាផ្នែកមួយនៃបច្ចេកវិទ្យា Digital ត្រូវទេបងចា៎អញ្ចឹងក្នុងហ្នឹងភាគច្រើនគឺខ្ញុំធ្វើការផ្ដោតសំខាន់ទៅលើការផលិតវីដេអូអប់រំផ្សេងៗហើយខ្ញុំធ្វើការផ្សព្វផ្សាយទៅលើ Facebook ហ្នឹងជូនទៅដល់ប្រជាជនខ្មែរយើងឲ្យគាត់មានការយល់ដឹងឲ្យបានច្រើនតាក់ទងទៅជាមួយនឹងបញ្ហាសំរាមផ្លាស្ទិកហើយនឹងផលប៉ះពាល់ជាអវិជ្ជមានរបស់វានឹងទៅលើបរិស្ថានរបស់យើងចា៎អប់រំគេថាម៉េចខ្លះ
chỉ tôi tới ở vậy để nhóm đào sòng khán nó cứ nhóm chỉ riêng lược lại một pì tạo tập hiệp xem kia đại miền được không phải tay còn chỉ riêng phổ đại xa tay và cho bón đi sản phẩm plastic cứ nên chia ra miền tiền tam rồi bài ca bỏ cả xuống bảy tháng ban lược lại thay nơi không mùi mặt trăng nữa phải tay nơi không mùi thay nơi không mùi thay phải tay còn chỉ riêng cứ bạc ca sản phẩm phải chia mà mượn tàu tu tan phải tay mỏng hay nơi không chỉ nào mà mượn tàu nâng miền pì rồi pì pon tàu bài trời chỉ sản phẩm plastic chúng mình đây thay không một ngày cứ dùng bạc cát chia ra mình tên hay bà sinh chị còn một chị dân đây tại bà to bạc cát sầm ram chia ra hơn chấn nhưng cái thay vì nông miền phật bà po chia ra từ đó tại thành chấn không nâng ở vậy để nhóm chị dìm thôi cả sập sai nữa cứ nhóm chẳng lực tất cả ao bong bồn bị chia chôn khai bà dân nước cất ban thôi cả sai vô lại ban chia ra hay dân thôi cả cất bị chia nản tích môn về để dân thôi cả prapra là bỏ đại chỉ plastic nữa hay phe chờ nữa nhóm bắt đầu sầm khăn từ lâu tại nhà thay single use plastic item nữa cứ plastic để prata mà đó mà chào, đôi chia snail, bọt những cái chậu bài nữa, hay có sạp bia để thưa để cho nữa, chả prata mà đó mà chào kẹo cà phê được cái gì chẳng. Bộ đôi sao là bọt tặng nó, thị trấn dân prata lơ về vì say chậu này hà chẳng nó chập lộ cà phê, lộ bài lộ ấy chẳng. Chẳng ngờ bia với trà nó lộ bài chậu bàn nắng, tùm lọt đại bị chia chôn khai dân đôi tha miên chản sạ tinh miên là bọt chập để luôn ai được cái nữa, rồi cả tây xa miên cả thọ miên ấy nữa. Lấy sang miền ở hai bộ đôi sao phía chọn cứ dân bàn bao dân bàn ấy đừng vô màu chẳng ngờ nhom trong thôi ca lực tất cả đòi bộ quạt thôi ca chỉ dân cắt thôi tan tại vừa tại bàn tiếp luôn bờ sân chuyển vậy tha cho ai cắt đặt chụp ra móng nhưng cứ tha bỏ bà bộ đôi sao ấy vậy vậy tặng ác cứ việc chọc máu nơi không plastic hao vậy sau thế vi nhom sông cắt đầm nâng chả nhớ chơi khi bật thay tiết vì ở đây sụp hè đi bàn vừa nơi không bật đại sông Facebook chỉ cả ập rum nằm bay cắt mặt thôi ca bỏ plastic nâng nhom sông nghĩa từ nhà sợi kêu thì đào bên cha nhà sợi cứ chia sự tháp bên nước họ cứ chia bật thiên cầm hôn solar green energy Campuchia cha ta ca bằng ca miền cầm hôn đại bảo mật sự và cam phần này sự và propon solar nâng ta miền bẹp propon ấy từ nâng bật chạy bật chia hay nâng ca cắt mặt thôi rồi cả ca bia bà đi than nâng cha ออกคนจราจรออกคนให้จมเรียบสัวนี่ยมถิดาจีเนี่ยบางการในกรมพลโซลากรีนอันดิจิการ์บิชีให้สับไงเอาไว้ได้ชีสกรรมเพียบระบาดโซลากรีนอันดิจิการ์บิชีคือยังเพื่อแปะปอนนังวิสัยทางมาปลก็การลังเวงได้ยังทรอบเมียนเชียวีชีกังฮักชอลยังทรอบเมียนเชียวีริกิสเนียปัญต้าเหล่านี้คือยังเพื่อแปะปอนจราจรมวยนังปะปอนโซลาซิสเต็มแต่มาดองហើយធម្មពលដើរដោយពលឺចាពលឺចាគឺតែជាធម្មពលដើរដោយពលឺព្រះអាទិត្យដែលយើងស្រូបយកពលឺព្រះអាទិត្យដើម្បីមកបំលែងទៅជាធម្មពលទឹកនិងធម្មពលភ្លើងក្នុងការប្រើប្រាស់នៅតាមចំការនៅតាមក្រុមហ៊ុនរោងចក្រឬក៏ស្ថាប័នផ្សេងផ្សេងគ្នាដែលមានតម្រូវការទឹកនិងភ្លើងទោះបីជាគាត់ត្រូវការធំប៉ុណ្ណាក៏ប្រព័ន្ធធម្មពលក៏កើតឡើងវិញដែលប្រព័ន្ធសូឡានេះគឺអាចប្រើប្រាស់គឺបានតាមតម្រូវការរបស់ពួកគាត់តែម្ដងចាខ្ញុំគិតថាទៅលើផ្ទាំងកញ្ចក់សូឡាដែលគេហៅថាផ្ទាំងស្រូបពន្លឺព្រះអាទិត្យដើម្បីយកមកបំលែងទៅជាធម្មពលទឹកនិងធម្មពលភ្លើងនេះគឺវាជួយច្រើនទៅលើបរិស្ថានរបស់យើងតែម្ដងដែលពួកគាត់គិតពីការដែលគាត់ជំនួសដោយការប្រើប្រេងគឺជួយជំនួសនៅការចំណាយរបស់គាត់រៀងរាល់ថ្ងៃគឺជួយក្នុងការដែលមិនឲ្យមានផ្សែងបំពុលទៅលើបរិស្ថានហ្នឹងគឺចាគឺវាមានច្រើនចាចាអរគុណយើងក៏មានភ្ញៀវមករួមទៀតដែរគឺកញ្ញាចិនអរចាកញ្ញាគឺមានតួនាទីជាវិស្វករផងចាតួនាទីស្ត្រីជាវិស្វករនេះគឺមានចំនួនតិចនៅឡើយទេនៅកម្ពុជាហើយស្ត្រីដែលបានចូលរួមនៅក្នុងវិស័យបរិស្ថាននេះក៏មានតិចដែរចំពោះអរវិញថាតើបានផ្ដោតទៅលើចំណុចអ្វីខ្លះតាក់ទងទៅនឹងការយកបច្ចេកវិទ្យាហ្នឹងមកចូលរួមនៅក្នុងការការពារបរិស្ថានហ្នឹងចាខ្ញុំបានចាប់ការងារធ្វើជាវិស្វករផ្នែកលក់គឺទៅលើបច្ចេកទេសអញ្ចឹងគឺជាការសិក្សាមួយទៅជាមួយនឹងអតិជនលក្ខណៈដូចជាយើងហៅថាការប្រឹក្សាយោបល់ធ្វើយ៉ាងណាឲ្យគាត់ទទួលបានផលិតផលឬក៏ប្រព័ន្ធសូឡាមួយដែលត្រឹមត្រូវហើយអាចប្រើប្រាស់បានសម្រាប់គ្រប់គ្រងទៅលើតម្រូវការរបស់ពួកគាត់ហើយជាទូទៅតកតងវិស័យបច្ចេកទេសដែលខ្ញុំបានផ្ដោតសប្ដាហ៍ថ្ងៃនេះគឺខ្ញុំមាន2ទី1គឺខ្ញុំបានធ្វើការសិក្សាទៅលើប្រព័ន្ធសូឡាបូមទឹកចល័តមួយដែលវាជាប្រព័ន្ធសូឡាមួយយើងហៅថាមានតែមួយទេនៅក្នុងប្រទេសកម្ពុជាយើងគឺយើងធ្វើការបូមទឹកចល័តអញ្ចឹងជាពិសេសគឺយើងផ្ដោតទៅលើកសិករខ្នាតតូចនៅតាមតំបន់ទីជនបទដាច់ស្រយាលហ្នឹងគឺយើងជួយឲ្យពួកគាត់ហ្នឹងបានទទួលភ្លើងប្រើប្រាស់ដោយការជំនួសទៅលើម៉ាស៊ីនបូមទឹកដែលប្រើសាំងម៉ាស៊ូតឬក៏ការម៉ូទ័របូមទឹកដែលប្រើភ្លើងរត់ហ្នឹងអញ្ចឹងវាកាត់បន្ថយការចំណាយរបស់គាត់ប្រចាំថ្ងៃក៏ដូចជាជួយគាត់នឹងជួយបរិស្ថានផងដែរវាស្ងាត់អញ្ចឹងវាផលិតភ្លើងគឺប្រព័ន្ធសូឡានេះវាដាក់ឲ្យពលឺព្រះអាទិត្យអញ្ចឹងមិ
ในทางการปฏิบัติการบางเวลาคือสังเกตให้พลเรือนบ้านมอคือสะอาดจังช่วยเราแปะฐานให้ช่วยอ้อยคางกสิกรนั้นกดกัดปทอยในการจำนายประจำทั้งไงอาจจะเอาโกนโกนบอกกดอ้อยเตาเรียนสดนักบานชราจิตมนให้ประตูมาเตี้ยการเงียดได้ยมเทวนั้นคือยังสหการจมวยนั้นคางกำรงกระทรวงกสิกรรมยังพัดเอาแต่เลยปัจจัยการวิเชียปราประธานโปกการหลังเว้นนำไปช่วยเลยวิสัยกสิกรรมในประเทศกัมพูชีให้ชมกัดที่ภาษาอังกฤษยังหาท่าเอสเรดประตูมาเตี้ยเรื่องที่ปีแต่ในขยมบานเทวรองไงจะตรงปัจจัยก็ได้คือการเทวจีเกลิจิตุสในครองทำโปสอาดจังการเทวภายในนั้นคือยมบานเทวการสมัครจัดในครององค์การมุ้ยองค์การไปพบโลกเลขาคือ international อันตรายเจ็ดคือ energy lab asia นั้นก็วันช่วยเตะโต้หนึ่งการประกันจะนัดดังตลอดทำโพสอัดวิสัยทำโพสอัดในขนมประเทศกัมพูชีจังนี่คือจำนวนตัวหนึ่งที่เชียร์เกจิตุสขนมการใจดำเละตลอดบัตรพิซซ่ากับโดยเชียร์จำนวนดังเตะโต้หนึ่งทำโพสอัดต่อการสร้างนิสิตในประเทศกัมพูชีต่างมูลนั่นคือกฎบัญชีย้อนให้เมียนการพอลพอกนังการจับอารมณ์นังเฟอร์เวียบัญชีการสระเป็นอากฏจังการเงินรอยไงคือยมอายเมียนออกการนังการใจมันเลยมาพิสอดนี่นี่แต่ยมเมียนก็โดยจะจำแนกดังในยุคตัวบ้านนั่นแต่เราปุ่กควอดคือโดยจะสร้างนิสิตจังกฎอายเมียนเชียกลุ่มนัดหรือก็อาจจะรวยประดามเฟอร์ไอเซนไซบ้านเตะโต้งนังทำโปรกการลังเวงนังแจ่ใช่โดยซาแต่ออลบ้านทวีการชิมวยนังกรมนิสัตชิมวยกะสิกอพองนังท่าตาหมดนาเป็นนิพนธ์กลุ่มนัดในกาตัวตัวโยกไปใจกับวิจีทำไมนึกน้องวิสัยกะสิกามก็โดยเฉพาะวิสัยเซนไซได้กระทาช่วยแต่ดอลกาเปียปาริธานยังไม่ได้ตาผู้กอดมีนกาตัวตัวโยกยังไม่ตามีนกาวิวอดเองยังไม่ได้นึกน้องวิสัยนึงจ่าคนจำเอาสำหรับสมนุนนั่นคือเราเอาเมนเทนเตะโต้งแต่นังกาตัวตัวโยกไปใจแต่ทำไมนั่งคือตะบงคือมีการปฏิบัติคลังจิบแซ่คือการสกอร์จังกวดศพตัวบานบอดพิสอดจิตรานเตะตรงหนึ่งการปราประสบปอนโซลานั่งคืออัดตัวบานระบอดได้มีคุณเพียบละอหรือกดตรำตาตามเอาไว้ได้จิบใจกันเตะระบอดเวียมเอาแต่จังกวดมีตัวอันปมมันปิดนั่งจานจังถวยกดมีการภัยคลายของการปราประจังเปยังโจแต่ตอนนั่งคือกดรุ่นจานทางกดนั่งมันตัวโยเตะได้สั้นแต่การปราประนั่งเวียมีพอระบาดจานจังก็ทำการประปานั่งวิ่งเอาจนหนึ่งจังยังพยายามตะบงคือยำบานทเวกมรงแต่สารบองจมวันกาศกอจังยำทเวเลยกาศกอปีขาดจังคือยำได้กวาดประปาสันคือยังจมรงอยู่กวาดประปาทำปนนั่งคือยังหนักหนาตะบงคือไอ้กวาดตัวโยประปาให้ยังตามนานจมวันกวาดจ่อชีประจำสักสามกวาดจังเหลือโหดประปาในเยเปมาขายหรือมาขายจับนั้นก็จับตามโยปีถ้าไปย่อยบาเวจังกวาดนั่งจับตามตัวโยจ้านั่นคือเชียร์การสารบองตะบงบอกทางกรมหุ้นจมวันนั่งกรมโรงกสิกรรมได้พายไปต่อมาเทียบจมวันนี้สดจิตตูเตาอุตหอสำหรับน้องเด็กปัตตมองเนี่ยท่านจมเดียนวิศกรกิจสันติทางยมตัวนั่นคือจมดวนซะมารวยเนี่ยอุตหอครั้งชั้นนำยมนั่นคือไปจับการศึกษาคือเมียนตะบุญเนี่ยหรือกับพระเนี่ยได้กวาดจับอารมณ์ตะเลือทำโพสอาดหนึ่งจังกวาดเมียนอารมณ์ทายจมเนี่ยดังขนมกาตัวตัวโยกทำโพสอาดกับเตะกำปั้นเมียนกำลังเตะเมียนเต็นจังยังกวาดจับอารมณ์ถวยกาจมรุ่นหนึ่งถวยกาสะสมขนมกาช่วยแจมเลยดาวปุกกวาดทายเมียนไอ้กิ๊กคลาสขนมนั้นดำใบปุกกวาดทายโอเคถวยกาขนมเฟียนนั่นคือมีการเงียบการมีระบบการในยังอาจเฟอร์บานจังอย่าไปปีชั่นนี้คือคุณมันเคยทำเวียรีจำรันครั้งมีการจับอารมณ์ปีนิสต์นักตามสกอบเชลไลจารันเป็นเต็นต์ในโครงการยังเฟอร์กับซับไซก็โดยเชียร์ใจเละจมูกกดนั่งเรียงรอยชั่นนำจีบแซคือยังมีการทีมมุ้ยคลองคายหลับมุ้ยการทีสัปดาห์ในทางแบบโพสอาจังคลองมุ้ยสัปดาห์ไปนั่นคือยังมีการทีจารันหลุดดอสามต่อสายสับการทีโครงการใจเละเตะโต้งนึงทำโพสอาเมียนการปวดไปเจนแต่เลยพนักกลุ่มนัดก็โดยเชียร์การชั่นในแต่ปลาปลายังปีบใจกันเต้นในทำโพสอาร์ตก็โดยที่มีนเวียดดอกประดาเดตรงนั่งทำโพสอาร์ตให้นาถาประยอยนึงตายังมีนสักการณ์โพลไอคลาสหรือทำโพสอาร์ตในประเทศกัมพูชานึงแจ้าออกกุญชานส้มสมเงี้ยเจนปีประเทศบอตเตตรงนึงทำโพลหรือก็โซลานึงยังเงี้ยมาสุทีวีวิ่งจ้าสุทีวีได้จินเนี่ยบางการกลมรวมเกิดปีพลาสติกในวิ่งตาหมดดาวปีนี้ประตูปีมีนบางการกลมรวมมันต่อปีมีนการอบรมผลัดชีวิตโอคลายคลายตามมันได้สังคมเฟซบุ๊กหรือก็ยูทูบไอ้นั่งตาสังเกตเคยทายอย่างไหมตาการปราปราพลาสติกนั่งในกลมรวมนาให้ในถ้าไอช่วยบ้านไอคลาแต่ให้แต่ดาวการบรรทอยการปราปราพลาสติกในสุทธิวีบ้านเฟือหมดดาวปีนี้สังกัดจิตกรุบหมัดชั่งให้ได้ยมบ้านประกาศกรรมวิธีนั่งหลังมาจังเอาไว้ได้จีสังเกตเคยนั่งคือยังเคยมีการโจรวมจราอ้นในโครงการกายแปรอย่างบัดแต่ตัวเตยจมูกนั่งการปราบพลาสติกจังเ
អ្វីដែលខ្ញុំសង្កេតឃើញចាក់ស្ដាយហ្មងភាគច្រើនហ្នឹងគឺខ្ញុំឃើញមានមនុស្សជាច្រើនគាត់ចាប់ផ្ដើមប្រើប្រាស់ដបទឹកប្រភេទនេះទៅទិញកាហ្វេឬក៏យកទៅតាមខ្លួនឬក៏អីអញ្ចឹងហើយមានបងប្អូនមួយចំនួនដែរគឺគាត់ចាប់ផ្ដើមយល់ដឹងថានៅពេលដែលគាត់ទៅផ្សារហ្នឹងគាត់គួរតែមានកន្ត្រកអីខ្លួនឯងឬក៏ស្បោងអីខ្លួនឯងហ្នឹងជាជាងគាត់ទៅយកតែអាស្បោងផ្លាស្ទិកហ្នឹងមកពីផ្សារតែម្ដងហើយក៏មានបងប្អូនមួយចំនួនដែរដែលគាត់ចាប់ផ្ដើមនិយាយបដិសេធនៅពេលឧបមាថាគាត់ទៅទិញបន្លែទិញអីចឹងគេច្រកស្បោងផ្សេងផ្សេងគ្នាគាត់គឺគាត់ចាប់ផ្ដើមចេះនិយាយបដិសេធចាអញ្ចឹងខ្ញុំមើលឃើញថាទំនោរក្នុងការកែប្រែហ្នឹងគឺមានលក្ខណៈជីវវិជ្ជមានច្រើនហើយស្របពេលជាមួយគ្នាហ្នឹងគឺបើសិនជាកលេចមើលក្នុងសកម្មភាពនៅប្រទេសកម្ពុជាវិញគឺមានស្ថាប័នច្រើនដែលគេចាប់ផ្ដើមនិយាយផុសផុលទៅលើរឿងហ្នឹងអញ្ចឹងខ្ញុំថាមានសុតិធិនិយមច្រើនចាគាត់ថាបងប្អូនរបស់យើងបើសិនជាគាត់មានការយល់ដឹងអំពីរឿងនឹងច្រើនគឺគាត់មានចិត្តក្នុងការចូលរួមច្រើនព្រោះដោយសារតែអ្វីដែលខ្ញុំព្យាយាមលើកឡើងនេះគឺខ្ញុំផ្ដោតសំខាន់ទៅលើផលប៉ះពាល់ទៅលើទី1ទៅលើយើងខ្លួនឯងជាអ្នកប្រើប្រាស់ផ្លាស្ទិកហ្នឹងហើយនឹងមួយទៀតទៅលើបរិស្ថានចាអញ្ចឹងជាទូទៅអ្នកណាក៏ដោយក៏ខ្វល់ពីសុខភាពខ្លួនឯងដែរចាអញ្ចឹងបើសិនជាក្នុងករណីថាគាត់ព្យាយាមធ្វើការកាត់បន្ថយមិនសូវប្រើប្រាស់ច្រើនហ្នឹងវាអាចជួយសុខភាពគាត់ហើយមួយទៀតវាអាចជួយទៅដល់បរិស្ថានហ្នឹងដោយមិនដឹងខ្លួនចាអូខេចាចំពោះគម្រោងវិញថាតើបន្ទាប់ពីសង្កេតឃើញថាមានការចូលរួមមានការផ្លាស់ប្ដូរអេរយាប័ត្រខ្លះខ្លះហើយនឹងតើមានគម្រោងថានឹងធ្វើអ្វីទៀតដើម្បីឲ្យចូលរួមឲ្យការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនឹងកាន់តែរីកចម្រើនបានន័យថាយើងនឹងទៅដល់គោលដៅមួយគឺថាចាប់ផ្ដើមងាកមកប្រើប្រាស់វត្ថុដែលវាងាយរលាយនៅក្នុងបរិស្ថានវិញនោះចាចានៅក្នុងនឹងអ្វីដែលខ្ញុំព្យាយាមឲ្យខ្ញុំសង្ឃឹមថាវានឹងអាចកើតឡើងនៅថ្ងៃអនាគតហ្នឹងគឺបច្ចុប្បន្ននេះគឺក្រសួងបរិស្ថានកំពុងតែរៀបចំអនុក្រឹត្យតាក់ទងទៅជាមួយនឹងការហាមឃាត់មិនឲ្យប្រើប្រាស់របស់ផ្លាស្ទិកដែលប្រើតែម្ដងបោះចោលហ្នឹងអញ្ចឹងមានដូចជាស្នោមានដូចជាស្បោងស្លាបព្រាឬក៏អីហ្នឹងហើយនឹងកំពុងបើកចាអញ្ចឹងបើសិនជាអនុក្រឹត្យនឹងដាក់ចេញមកឈប់ឲ្យធ្វើការប្រើប្រាស់ហើយឈប់ធ្វើការផលិតក្នុងស្រុកខ្មែរហ្នឹងខ្ញុំក៏ថាវាជាជំហានមួយល្អអញ្ចឹងគឺខ្ញុំចង់ធ្វើការជួយផ្សព្វផ្សាយរឿងហ្នឹងឲ្យបានទូលំទូលាយដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងហើយដើម្បីពួកយើងទាំងអស់គ្នាបានចូលរួមទាំងអស់គ្នាហើយស្របពេលជាមួយគ្នានឹងដែរគឺខ្ញុំព្យាយាមធ្វើការជាមួយនឹងគេថាម្ចាស់អាជីវកម្មចាអ្នកដឹកនាំដូចជាបងធីតាអញ្ចឹងគាត់ជាប្រធានក្រុមហ៊ុនឬក៏អីអញ្ចឹងដើម្បីឲ្យគាត់ចាប់ផ្ដើមមានគេហៅថាគំនិតផ្ដួចផ្ដើមមួយនៅក្នុងការិយាល័យរបស់គាត់នៅក្នុងផ្ទះនៅក្នុងការិយាល័យរបស់គាត់នឹងធ្វើយ៉ាងណាក៏ដោយដើម្បីយើងចូលរួមទាំងអស់គ្នាអញ្ចឹងឧបមាថាបើសិនជាខ្ញុំព្យាយាមលើកទឹកចិត្តឲ្យបងធីតាដែរជាម្ចាស់ក្រុមហ៊ុននឹងគាត់ថាជួយធ្វើយ៉ាងម៉េចក្នុងក្រុមហ៊ុនរបស់គាត់នឹងឲ្យបុគ្គលិករបស់គាត់ធ្វើការកាត់បន្ថយឧបមាដូចជាធ្វើយ៉ាងម៉េចក៏ដោយថាគុំយកអាប្រអប់ស្នោនឹងមកកន្លែងធ្វើការឬក៏គួរតែមានកតោស្រាក់បើចំពោះអ្នកដែរខ្ចប់បាយមកញ៉ាំឬក៏អីអញ្ចឹងបើសិនជាយើងធ្វើជាលក្ខណៈក្រុមហ៊ុនអញ្ចឹងឲ្យបានច្រើនលក្ខណៈស្ថាប័នឲ្យបានច្រើនគឺវានឹងមានការចូលរួមទាំងអស់គ្នាចាអញ្ចឹងគឺនឹងអាចមានការប្រែប្រួលបានច្រើនហើយមកផ្នែកទៀតហ្នឹងគឺខ្ញុំព្យាយាមចង់ធ្វើការ convince ទៅលើអ្នកដែលជាផ្ដល់សេវាកម្មចាម្ចាស់អាជីវកម្មពីព្រោះនៅក្នុងហ្នឹងមានអាជីវកម្មជាច្រើនគឺយើងរំពឹងទៅលើការប្រើប្រាស់ផ្លាស្ទិកអ្វីដែលខ្ញុំចង់និយាយហ្នឹងគឺខ្ញុំសំដៅទៅលើឧបមាថាឥឡូវហ្នឹងគាត់លក់កាហ្វេឬក៏លក់អីចោះអញ្ចឹងបើសិនជាភ្ញៀវហ្នឹងគាត់មកញ៉ាំនៅក្នុងហាងលើកទឹកចិត្តកុំឲ្យដាក់នៅក្នុងកំប៉ុងផ្លាស្ទិកចាដាក់នៅក្នុងកែវចាដែលអាចលាងបានឡើងវិញពីព្រោះដោយសារអីយើងអង្គុយញ៉ាំនៅកន្លែងហ្នឹងទេប៉ុន្តែបើសិនជាក្នុងពេលហ្នឹងថាបើសិនភ្ញៀវថាទិញខ្ចប់ហើយក៏អាចបានយកកំប៉ុងមកខ្លួនឯងអញ្ចឹងចាគាត់អាចនៅបន្តធ្វើតាមធម្មតាមានន័យថាច្រកកំប៉ុងផ្លាស្ទិកឲ្យភ្ញៀវអញ្ចឹងវាក៏ជាចំណែកមួយក្នុងការចូលរួមដែរហើយមួយទៀតហ្នឹងគឺខ្ញុំចង់ធ្វើការជួយលើកកម្ពស់ចាបងប្អូនណាដែលមានគេហៅថាដំណោះស្រាយដែលតាក់ទងទៅជាមួយនឹងបញ្ហាហ្នឹងគឺគាត់ចាប់ផ្ដើមបង្កើតនៅគេហៅថារបស់ថ្មីថ្មីចាធ្វើយ៉ាងម៉េចទៅដើម្បីដោះស្រាយបញ្ហាផ្លាស្ទិកហ្នឹងដូចជាការបង្កើតបំពង់បឺតចាហ្នឹងហើយបងចាអញ្ចឹងអាហ្នឹងក៏ជាចំណែកមួយដែរហើយបើសិនជាយើងបង្កើតបំពង់ថាបំពង់បឺតដោយប្រើដែលដោយរិស្សីហ្នឹងអញ្ចឹងទី1ខ្ញុំចង់ជួយធ្វើការលើកកម្ពស់ពួកគាត់ទាំងអស់គ្នាជួយធ្វើការផ្សព្វផ្សាយដើម្បីឲ្យប្រជាជនយើងនឹងគឺចាប់ដើមដឹងអំពីរឿងនឹងច្រើនហើយប្រើហើយការដែលបើសិនជាមានអញ្ចឹងមានតម្រូវការក្នុងស្រុកច្រើនក៏បង្កើតការងារឲ្យប្រជាជនកសិករយើងបានច្រើនដែរពីព្រោះបើសិនជាយើងធ្វើរបស់នឹងនៅក្នុងស្រុកអញ្ចឹងមិនមានការងារច្រើនត្រូវទេចាអញ្ចឹងបើសិនជាមានបងប្អូនយើងច្រើននៅក្នុងការចាប់ដើមបង្កើតគេថារបស់ផ្សេងផ្សេងមកចំនួនផ្លាស្ទិកនឹងបានហ្នឹងគឺខ្ញុំចង់ជួយព្យាយាមធ្វើការលើកទឹកចិត្តហើយនឹងធ្វើការផ្សព្វផ្សាយដើម្បីឲ្យគេថាយើងទាំងអស់គ្នាបានដឹងហើយយើងចាប់ផ្ដើមប្រើដើម្បីមានដំណើរការអញ្ចឹងទៅគឺវានឹងអាចជួយដោះស្រាយបញ្ហានឹងបានចា៎ចំពោះអ្នកស្រីខៀវធីតាវិញចា៎ចំពោះគម្រោងទៅថ្ងៃមុខវិញយ៉ាងម៉េចដែរនៅពេលនេះដូចបងស្រីចិនអុលលើកឡើងឲ្យថាកសិករនិស្សិតឬក៏យុវជនឯហ្នឹងបានងាកមកចាប់អារម្មណ៍ច្រើនណាស់ពីរឿងការ
ប្រើប្រាស់ធម្មពលអគ្គិសនីដែលដើរដោយពលិព្រះអាទិត្យអីចាតើគម្រោងទៅថ្ងៃមុខយ៉ាងម៉េចវិញចាជួយទៅដល់បរិស្ថានយ៉ាងម៉េចជួយទៅដល់កសិករយ៉ាងម៉េចឬក៏ជួយទៅដល់សិស្សឬក៏យុវជនស្ត្រីអីណាយ៉ាងម៉េចខ្លះចាចាសម្រាប់ក្រុមហ៊ុននាងខ្ញុំនេះទោះបីជាយើងមិនបានជួយទៅលើការដែលយើងផលជះទៅលើការប្រើប្រាស់នៅផ្លាស្ទិកច្រើនប៉ុន្តែយើងបានជួយទៅតាមវិស័យជាមួយនឹងធម្មពលកកើតឡើងវិញដែរវិស័យស្អាតអញ្ចឹងរាល់ថ្ងៃសូមនិយាយខាងផ្ទៃខាងក្នុងនៃក្រុមហ៊ុនរបស់ខ្ញុំបន្តិចដែលពួកយើងមានការដំឡើងជាប្រព័ន្ធទឹកប្រព័ន្ធភ្លើងអញ្ចឹងបើសិនជាយើងនិយាយថានៅឧទាហរណ៍នៅចការមួយដែលគាត់មានចការគាត់ដីថា100ឬក៏100ហាត់ជាងចាអញ្ចឹងអញ្ចឹងរាល់ថ្ងៃហ្នឹងគឺបើសិនជាយើងនិយាយថាគាត់អត់ទាន់ប្រើប្រាស់ប្រព័ន្ធសូឡាគឺគាត់នៅប្រើម៉ាស៊ីនភ្លើងដែលការចាយទៅលើម៉ាស៊ីនភ្លើងហ្នឹងគឺគាត់ចាយទាំងប្រេងគាត់ចាយទាំងម៉ាស៊ូតគាត់ចាយជាមួយនឹងការថែទាំទៅលើម៉ាស៊ីនភ្លើងហ្នឹងអញ្ចឹងការចំណាយរបស់គាត់គឺវាច្រើនចាអញ្ចឹងការច្រើនហ្នឹងហើយមួយទៀតហ្នឹងគឺពេលដែលយើងប្រឆេះម៉ាស៊ីនភ្លើងហ្នឹងវាយើងសម័យមើលថាក្នុងចាការមួយបើសិនជាម៉ាស៊ីនភ្លើងមាន10គ្រឿងចាដែលគាត់ត្រូវការបូមទឹកក្នុងមួយថ្ងៃអញ្ចឹងកាតតសម្លេងហ្នឹងវាថ្លង់ប៉ុណ្ណាមួយហើយមួយទៀតហ្នឹងផ្សែងហ្នឹងគឺវាចេញប្រមាណដល់ចេញពីម៉ាស៊ីនភ្លើងហ្នឹងហើយចុះរាល់ថ្ងៃចាអញ្ចឹងចុះនឹងទៅកន្លែងតចាការមួយឯងហើយចំណុចការផ្សេងផ្សេងទៀតដែលគាត់មានតម្រូវការក្នុងការបូមទឹកដូចគ្នាអញ្ចឹងវាក្នុងមួយថ្ងៃហ្នឹងវាកើតឡើងប៉ុណ្ណាខាងខ្ញុំបើនិយាយពីប្រព័ន្ធសូឡាបូមទឹកគឺជួយច្រើនមែនទែនដែលខ្ញុំអាចឧទាហរណ៍មួយថាអតិជនគាត់អាចនឹងប្រើប្រាស់ចំនួនដោយម៉ាស៊ីនភ្លើងហ្នឹងតែមួយទេប៉ុន្តែគាត់ឃើញនឹងផលជះមួយហ្នឹងគឺថាគាត់អត់មានថ្លង់នៅកន្លែងហ្នឹងមួយហើយគាត់អត់ចំណាយប្រេងទៅលើវាចាហើយគាត់ក៏អត់ចំណាយទៅលើបុគ្គលិករបស់គាត់នៅកន្លែងហ្នឹងដែរប៉ុន្តែវាចំនួនឲ្យមកវិញនៅធម្មពលស្អាតមួយដែលបានយកមកពីពន្លឺថ្ងៃហ្នឹងដើម្បីស្រូបយកពន្លឺព្រះអាទិត្យហ្នឹងយកមកបូមទឹកជាតម្រូវការរបស់គាត់ក្នុងការប្រើប្រាស់អញ្ចឹងមានន័យថាប្រព័ន្ធបូមទឹកស្រោចស្រពនៅតាមចំការហ្នឹងគឺយើងធ្វើឡើងដោយស្វ័យប្រវត្តិប្រើប្រាស់មនុស្សច្រើនទេចាចាចាគឺយើងអត់ប្រើប្រាស់មនុស្សច្រើនទេគឺសង្កត់ថានៅពេលព្រលឹមឡើងឲ្យតែឃើញតែថ្ងៃហ្នឹងគឺវាចាប់ផ្ដើមបូមហើយដោយសារនៅកន្លែងក្រុមហ៊ុនរបស់ខ្ញុំនេះគឺខ្ញុំមានបច្ចេកទេសដែលដំឡើងដោយក្រុមការងាររបស់សូជីតែម្ដងក្រុមហ៊ុនរបស់ខ្ញុំតែម្ដងហ្នឹងគឺយើងធ្វើជើងរេតាមពលឺថ្ងៃចាអញ្ចឹងបើសិនជានិយាយពីប្រសិទ្ធភាពនៃការដែលយើងធ្វើជើងរេហើយនឹងជើងជាប់ធម្មតាគឺជើងរេវាចំណេញប្រសិទ្ធភាពវាបានពី20រហូតដល់30ឬក៏ 40% បើសិនជានិយាយពីប្រព័ន្ធសូឡាបូមទឹកវិញគឺសឹងតែ 50% ដែលយើងប្រៀបធៀបទៅថាវាចំណេញជាងអាជើងជាប់ធម្មតាចាអញ្ចឹងអាបច្ចេកទេសនេះគឺវារេតាមពលឺថ្ងៃថ្ងៃមកថ្ងៃរះគឺជាវាបែរទៅថ្ងៃឯងដល់ពេលថ្ងៃទៅត្រង់គឺវាបែរទៅត្រង់ថ្ងៃល្ងាចគឺវាលិចបាត់អញ្ចឹងអញ្ចឹងសង្កេតថាតាំងពីព្រឹករហូតដល់ល្ងាចគឺយើងមានទឹកក្នុងការប្រើប្រាស់ចាអញ្ចឹងគឺគាត់អត់មានចាំបាច់ចំណាយមនុស្សដើម្បីទៅមើលថាវាបូមអត់ទៅបិឆេម៉ាស៊ីនទៅថែមប្រេងទៅអីចាអត់មានទេអញ្ចឹងគឺវាជាវិស័យមួយវាជាអ្វីមួយដែលយើងមើលឃើញថាម្ចាស់ចការនៅពេលណាដែលគាត់ផុតពីការចំណាយហ្នឹងអាចផុតពីការចំណាយទៅលើថ្លៃប្រេងថ្លៃការមើលថែទៅលើម៉ាស៊ីនរបស់គាត់ប្រកាសជាមានផលចំណេញច្រើនព្រោះអីអ្វីដែលយើងអាចប្រៀបធៀបជាបទពិសោធន៍កន្លងមកហ្នឹងប្រព័ន្ធសូឡាបើសិនជាប្រៀបធៀបជាមួយនឹងម៉ាស៊ីនភ្លើងរយៈពេលរំលោះទុនត្រឹមតែ2ទៅ3ឆ្នាំឯងចាគឺគាត់រួចទុនរួចទាំងស្រុងតែម្ដងក្នុងការវិនិយោគទៅលើម៉ាស៊ីនភ្លើងចុះសូឡាយើងប្រើដល់10ឆ្នាំ20ឆ្នាំចាទៅមុខទៀតតែសង្កត់ថាការចំណាយទៅលើការថ្លៃ maintenance ការថែទាំហ្នឹងវាសឹងតែស្មើសូន្យតែម្ដងចាអញ្ចឹងគឺវាចំណេញផលច្រើនអញ្ចឹងវាចំណេញហើយគឺវាផ្ដល់ផលជះល្អទៅដល់បរិស្ថានហើយវាផ្ដល់ជួយទៅដល់ម្ចាស់អាជីវកម្មបើសិនជាគាត់ចំណេញច្រើនគាត់ប្រកាសជាគិតគូរទៅដល់បុគ្គលិករបស់គាត់បន្ថែមប្រាក់ខែបន្ថែមអីទៀតចាអញ្ចឹងគឺវាវិលជុំតែម្ដងចាហើយសម្រាប់មួយទៀតនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំតែម្ដងរាល់ថ្ងៃគឺយើងទទួលអានឹងងាកមកការបដិបដាទៅលើខាងវិស័យបច្ចេកទេសវិញចាដោយសារខាងក្រុមហ៊ុនខ្ញុំគឺមានជាការ training ចាយើង train ជាមួយនឹងសិស្សនិស្សិតផងហើយជាមួយនឹងអ្នកដែលគាត់អត់មានជំនាញសោះតែម្ដងចាផ្ដល់ចំណេះដឹងផ្នែកបច្ចេកវិទ្យានឹងចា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 អញ្ចឹងឧទាហរណ៍យើងមានជា2វគ្គទី1គឺយើងសម្រាប់អ្នកដែលគាត់រៀនចប់ត្រឹមថ្នាក់ទី6ទី7ឬក៏ទី8ឯងចាឲ្យតែគាត់ចេះមើលអក្សរចាអញ្ចឹងតែគាត់អត់មានជំនាញអត់មានជំនាញអីសោះគាត់នៅផ្ទះរាល់ថ្ងៃដូចជាគាត់ធ្វើស្រែចម្ការគាត់ធ្វើការអីជាគ្រឿងសំណង់ជាការសំណង់អីចាអញ្ចឹងតូចតូចអញ្ចឹងបើសិនជាគាត់ចាប់អារម្មណ៍គឺខ្ញុំមានជាការបើកវគ្គបង្រៀនសម្រាប់ពួកគាត់ដែលជាថ្នាក់ដំបូងមូលដ្ឋានដំបូងនៃការធ្វើបច្ចេកទេសហ្នឹងដែលអាចពាក់ព័ន្ធជាមួយនឹងខាងផ្នែកមេកានិកឬក៏ខាងផ្នែកអគ្គិសនីឬក៏ខាងផ្នែកអេឡិចត្រូនិកឬក៏ខាងផ្នែកធម្មពលនឹងតែម្ដងចាអាហ្នឹងគឺយើងមានបើកវាវគ្គបង្រៀនសម្រាប់ទៅដល់ពួកគាត់ហើយមួយវិញទៀតហ្នឹងគឺសម្រាប់អ្នកដែលគាត់រៀននៅមហាវិទ្យាល័យផងដែរដែលយើងមានជាវគ្គបង្រៀនហ្នឹងសម្រាប់ពួកគាត់ព្រួយដោយសាររាល់ឆ្នាំគឺខ្ញុំទទួលសិស្សនិស្សិតដើម្បីមកស្តារនៅក្នុងកន្លែងក្រុមហ៊ុនខ្ញុំរាល់ឆ្នាំតែម្ដងហើយ
chẳng cứ bộ quát nơi sả thị trấn cứ bộ quát riêng tại trước đây vậy vận tải bay để quát dòng ăn vặt chúng mình đang càng nghe chạy sai nắng cứ ở về khó khăn đi sang ở thà vì tràn thị rồi đá bóng chà chẳng dừng cật mưa tới cứ ở và sự hiệp tách đại quát ăn do máu nắng đầm bay do mà ăn vặt toàn chẳng bắn cầm hôn phật nhom nấy bà sinh chỉ quát miên chỉ trước đây hay dừng chi diêm do mà do quát nắng đầm bay mọc ăn vặt chỉ ca ở thưa chạy sai đầm đòn hơi mỗi bên tiết khi em sáng kết khởi thà nơi lơ bị sai và chạy cái tế nắng miên mà nụ sợi ta chá là châu mà trên cái lãnh phục nhóm tạm đoàn chá cứ quát ở miên tách bằng tay kháng cổng hôn nhóm có nhóm miên chỉ nẹ và chạy cái tế kháng nẹ và chạy cái tế mà nụ sợi đai vậy ta cứ trong lơ cầm bộ ta lơ mà nụ sợi nắng không bị sai thà một bộ nâng tạm đoàn bị sai và chạy cái tế nâng tạm đoàn ở dân phía dìm cho chê cho mùi quát dân phía dìm đầm bay em bưu quát đầm bay ai màu trên năng viên miền ở quê chỉ bằng hà sang ở tha bằng vậy small thoáng tới sang lược một đứa sấy chỉ một đứa pro thì đó chỉ ăn chỉ một đứa pro cha tha lược thực chất cha đó là cả ai qua đại ban cho nên nông sản nó ở ban can tài trả cha chẳng lược can tài trả hai mùi viên tiết đòi xa nơi không bật tay cam bật chia dướng bằng vậy thì bị sai bị chạy cái tên năng mình trâm tha chỉ một đứa sấy xong bây tầm một đứa pro dướng còn nơi khoa vi riêng trả đại bằng năng tam bài ca ADB quạt đi máu cứ nẹp bị chạy cái tên nơi bị thay cam chia dân cứ khắc hạt tràn chẳng cầm hôn nhóm cứ trong chùm rồi môi tơ bị sai năng đầm bay dương ạt chui chi chùm này nam môi mình mèn ta dương gặp rong từng hai cha bàn tay chi chùm này nam môi để dương ạt chui không ca sừng cốm không ca lược đầm cang tơ bị sai bị chạy cái tên năng mình ta chi bị sai tham phố rồi bị sai tơ lơ mê cái này được cái gì này chả chẳng cứ dân chia dân trong chui lược đầm cang năng đầm bay ở miền chi nẹp bị chạy cái tên tràn không bị thay cam bị chia hai mươi tiết nó cứ đại sa cầm hôn chỉ cầm hôn là đại dương phật lật Ivan cha dương phật lật nơi xong bảy kha kha đại bảy quan chủ mười nâng ca đầm lá ứng ta system này mười này đại nắng cứ ở vậy đại ban vậy tới vi châu đó tha hai đây ban nhom phật lật Ivan thì đây phần ta lấy dương mạnh dễ là nghe cha dương còn là tha nhom từ một ngày các nhom trang miền nẹp chạy cái tết đầm bay à châu rùm chủ mười kia bằng ca nơi ôp co bảy mũi đại dương ai thưa ban đòi bảy tết mai dương tạm đòn dân vậy tha không ai tha không ai thôi mình cả cha ai bắt thưa cả nó còn phép cái khai tiệt chẳng nhâm trong lục bẩm bát chào nó bị nâng cha kế nó khẳng cái kết thưa ban còn phép pháp kế bà sân chỉ vậy vì còn phép lõ có biết lại đây chẳng bà sân chỉ dân thưa còn phép lõ hai phải chịu chôn dân từ tôi liệu ban hai đây ban dân mình sợ bằng thưa hai đang môi tiết dân miền sao miền này sạch ra này quạt chân pi sờ cha mẹ quạt che nè cha chẳng cứ dân trong bẩm mồ trong phía này bay bằng phật lật nâng bằng cả ôp cò đại khôn ai tạm đòn cha cha ok cha anh chứng sông nghĩa mà chân ở bên cha tẹt toang từ nâng ca bằng ca chấm này nâng ca ập rum ca đo mẹ bận đo mình đào ấy từ đo dụ với chun chip xe sợi ao châu rùm được nó bị sai bị chạy bị chia nâng chứng sông nghĩa mà ở bên tây thà ta miền chi cũng nết miền chi tu sơn nãy có chưa ca này nó bây giờ mới sản phẩm dụ với chun chip xe cứ không phải là bây ở nghĩa mà châu rùm được nông vi sai nưng ở ban chả nưng hay nưng châu rùm được nông ca liên sốt châu rùm được nông ca bằng can chấm nẹt nưng làm bây thôi giờ nãy ở khai từ chia nẹt đài bị chụp chụp bẹp quấn được cái nẹt đài thôi ca được nông vi sai bị chạy bị chia nưng cha tệ tông tận nưng ca lực chấm rồi nhập bộ quạt nưng châu nông vi sai chạy cặp chia chụp xe sợi nưng ở ban chả lâu nãy cứ đầm nà ca bọc hàng nhóm cứ nhóm cặp bông ta đặt nhà chặt quần ái tha nâng thua chia cùng rùa lò muối đá dương ai chạy đầm lấy đó sợi dây tiếng ở này quật nâng bàn đằng tha sợi dây dương ai thua bàn đôi bờ rồi chẳng á chẳng cùng ai quật mèo lòng phai khai bê khla quật là ai mời chia cùng rùa nam muối tha sợi dây quật hiền khla han hong ca thua từ lời bị sai chạy cặp chia nâng tì chẳng ở tim muối cứ ca background mà dương ca ha tập quật đại ca liên sốt bởi những cứ tiệt tôn gần nâng khi xin đi nâng tha mà bồi chẳng cầm nuôi sợi dây ca châu rùa riêng nó cứ tách đôi khnien chẳng pin một năm tao một năm cứ dưng miền vẹ mua để dưng hà dưng chạy một lệ bắp sao cái đôi chia sầm lại sầm nào chỉ mùi nương hàng cầm nít sợi rồi có đôi chia sạc sạc cao chia lại nữa quạt bàn đằng tha tao ở sợi dây nương ở pe dưng cho tranh thưa ca nương dưng ai thưa lừa vậy bàn kha để tông chấm lại đằng này ca thưa ca nghe chẳng quạt thì chẳng quạt miền ca giọt đằng là pe chỉ riêng chọc tới hàng chấm nghe nhờ bị chạy cả tên nương ta sợi ai thưa cái khai bàn này chẳng phục quạt miền ca pay khai chẳng quạt ở hiền ở khung ca đã bị riêng được cái gì bị khác quật mình chẳng nào lắm tay quật có tam kê tam anh tao rồi cả lại nã đã tha viên như sưu sạp sạch trầy chẳng cứ dương khuôn ánh đa tu chìa khá tha cùng rù mũi đo bộ quật nắng tha dương ai thuộc bàn ô tử họ đổi rò ngay nắng cứ nhầm thuộc ca lơ tham bồ sát cứ tham bồ sô la nắng tham bồ la đa bồ bà tất nắng cứ nhầm thuộc làm nà
ជុំវិញប្រទេសកម្ពុជាពីមួយអាទិត្យទៅមួយអាទិត្យខ្ញុំធ្វើដំណើរយើងជិះឡានឬក៏ទៅមើលប្រព័ន្ធសូឡាទៅអីជួបជាមួយនឹងអតិជនអីហ្នឹងគឺយើងអាចធ្វើបានអញ្ចឹងវាអត់មានអីថាអូភ័យខ្លាចអសន្តិសុខឬអីទេថាយើងអាចទៅជាមួយក្រុមការងារយើងមិនមែនម្នាក់ឯងយើងធ្វើការគឺយើងមានជាក្រុមអញ្ចឹងចាហើយប៉ិនធ្វើយ៉ាងម៉េចដើម្បីកុំឲ្យយុវតីឬក៏សង្គមឬក្រុមគ្រួសារហ្នឹងគិតថាអូក្មេងស្រីទៅធ្វើការងារអីផ្នែកអគិសនីផ្នែកអីជាវិស្វករសំណង់ជាអីអីដែលវាជាចាត់ទុកថាវាជារឿងគ្រោះថ្នាក់សម្រាប់ក្មេងស្រីនោះចាទីមួយគឺឲ្យគាត់ដឹងពីការងារហ្នឹងឲ្យបានច្រើនពេលតាកតងនឹងការងារពេលគាត់ចប់ទៅគាត់ធ្វើអីបានច្រើនហ្នឹងគាត់ដឹងអញ្ចឹងគាត់អាចនិយាយមួយគ្រួសារគាត់ថាអូខេម៉ាក់ប៉ាពេលខ្ញុំរៀនចប់ទៅខ្ញុំមិនមែនទៅធ្វើសំណង់ឬក៏លើកអត្រឹកអីគេខ្ញុំទៅមើលគេឬក៏ខ្ញុំអាចគូប្លង់នៅក្នុងទៅអូហ្វីសតែយើងអាចតាមដានឬចុះទៅមើលម្ដងម្កាលហ្នឹងគាត់អាចមានកំណត់មួយប្រាប់ទៅម៉ាក់ប៉ាគាត់អញ្ចឹងម៉ាក់ប៉ាគាត់ដឹងថាអូខេកូនក៏អាចធ្វើការក្នុងកន្លែងស្រួលឬក៏អត់មានគ្រោះថ្នាក់អីអាចជឿទុកចិត្តបានហើយមួយទៀតវាមានការងារច្រើននៅក្នុងផ្នែកមានជំនាញបច្ចេកទេសហ្នឹងគឺយើងមិនមានតែធ្វើអ្វីដែលថាទៅដងហានិភ័យខ្ពស់ហើយកន្លែងតាកតងក្រុមហ៊ុនឬសហគ្រាសមួយចំនួនគឺគាត់លើកកម្ពស់ស្ត្រីអញ្ចឹងពេលស្ត្រីចូលទៅធ្វើការគឺគាត់មានបែងចែកការងារមួយដែលស្ត្រីគាត់អាចយើងហៅជាក្រុមការងារអញ្ចឹងគាត់មានតែគាត់ចូលរួមប៉ុន្តែក្នុងលក្ខខណ្ឌមួយដែលគេបែងចែកគាត់ទៅប្លុកនេះប្លុកនេះដើម្បីឲ្យមានសុខភាពទាំងអស់គ្នាអញ្ចឹងធ្វើឲ្យការងារមួយក្រុមហ្នឹងគឺមានលក្ខណៈដំណើរការទៅល្អអញ្ចឹងពេលគាត់ដឹងការងារកាន់តែច្រើនគឺគាត់អាចទៅនិយាយប្រាប់គ្រួសាររបស់គាត់ម៉ាក់ប៉ានិយាយតាមរបស់គាត់ថាវាមិនអីគ្រោះថ្នាក់ដូចអ្វីដែលគាត់ដឹងមកពីមុននេះអញ្ចឹងអាចឲ្យខ្លួនគាត់ហ្នឹងជំនះទៅគាត់អាចទៅរៀនបានហើយណាមួយយើងឥឡូវនេះគឺមានស្ត្រីច្រើនចូលរួមក្នុងកម្មវិធីគេហៅ STEM Club អញ្ចឹងខាង STEM Sister Club ហ្នឹងគឺពួកគាត់ស្ត្រីគាត់ដើរតួជាគំរូល្អអញ្ចឹងគាត់ចែករំលែកទៅកាន់ស្ត្រីផ្សេងៗគឺមានវីដេអូចាក់ផ្សាយចាក់អញ្ចឹងគាត់អាចមើលឃើញថាស្ត្រីមានសកម្មភាពច្រើននៅក្នុងវិស័យបច្ចេកទេសអញ្ចឹងធ្វើឲ្យគាត់ហ្នឹងចាប់ដើមក្លាហានថាគេអាចធ្វើបានយើងក៏អាចធ្វើបានដែរអញ្ចឹងណាបងចាអ្នកស្រីធីតាមិញមានអ្វីចង់បន្ថែមចាខ្ញុំក៏ចង់បន្ថែមបន្តិចដែរសម្រាប់សកម្មភាពផុសក្រុមហ៊ុនខ្ញុំនេះពាក់ទៅលើវិស័យស្អាតធម្មពលហ្នឹងចាអ្វីដែលយើងអាចមានជាការជួយចូលរួមចំណែករាល់ថ្ងៃនេះគឺមាន project ខ្លះដែលមកពីសាលាបច្ចេកវិទ្យាហ្នឹង Techno ហ្នឹងខ្ញុំលើកឧទាហរណ៍មួយដែលគាត់កំពុងធ្វើនេះគឺគាត់ធ្វើទៅលើការបដិបត្តិចាការបដិបត្តិហ្នឹងដែលគាត់ដែលប្រជាជនខ្មែរយើងភាគច្រើនគឺគាត់ធ្វើតែតាមជាទំនៀមទម្លាប់ដែលក្របអាកាសធាតុក្តៅសើមអីធម្មតាពេលអាកាសធាតុល្អទៅវាចេញបានរីកច្រើនអីចឹងក្រុមហ៊ុនខ្ញុំនេះក៏មានជាការជា consulting ដែលយើងនិយាយថាយើងអាចផ្ដល់ជាប្រឹក្សាយោបល់ទៅជូនពួកគាត់ក្នុងការដែលធ្វើម៉េចបច្ចេកទេសដើម្បីឲ្យវាធ្វើ system នៅខាងក្នុងហ្នឹងឲ្យវាល្អដើម្បីយើងមិនចាំបាច់ពឹងទៅលើអាកាសធាតុនៅខាងក្រៅទេប៉ុន្តែគឺយើងមានពឹងទៅលើបច្ចេកវិទ្យាមួយដែលអាចវាជួយក្នុងការធ្វើឲ្យសំណើមហ្នឹងវាថេរហើយឲ្យផ្សិតហ្នឹងវាចេញបានច្រើនតែម្ដងចាអញ្ចឹងគឺយើងមានបច្ចេកទេសហ្នឹងក្នុងការជួយហើយមួយទៀតបើសិនជានិយាយពីអ្វីដែលខ្ញុំធ្វើកន្លងមករាល់ថ្ងៃនេះខ្ញុំក៏ជា board advisor នៅក្នុង C investment ចាដែលជាស្ថាប័នមួយនៅក្នុងប្រទេសកម្ពុជាយើងដែលគាត់ផ្ដោតច្រើនទៅលើស្ត្រីដែលជាម្ចាស់អាជីវកម្មតែម្ដងចាគាត់ចង់លើកកម្ពស់គាត់ចង់បណ្ដុះបណ្ដាលគាត់ចង់ផ្ដល់ជា network បន្ថែមទៅដល់មនុស្សស្រីដើម្បីអ្នកដែលគាត់ជាម្ចាស់អាជីវកម្មហ្នឹងប៉ុន្តែគាត់អត់បានមានអ្វីដែលជាចំណេះដឹងមួយក្នុងការតើធ្វើម៉េចពង្រីកអាជីវកម្មរបស់គាត់ហ្នឹងឲ្យវាបានល្អជាងពីមុនតែនិយាយទៅថាស្ថាប័នហ្នឹងគឺគាត់គិតទៅលើស្ត្រីម្ចាស់អាជីវកម្មខ្នាតតូចនិងខ្នាតមធ្យមចាអញ្ចឹងរាល់ថ្ងៃហ្នឹងក៏ខ្ញុំជា board advisor នៅក្នុងហ្នឹងដែលយើងមានជាការដែលយើងធ្វើ mentoring យើងធ្វើជាផ្ដល់ប្រឹក្សាយោបល់និងបង្កើតនៅទៅជា platform មួយសម្រាប់ធ្វើឲ្យស្ត្រីហ្នឹងគឺគាត់មានជាអ្វីមួយដែលអាចនឹងឲ្យគាត់អាចពង្រីកទៅលើការងាររបស់ផុសគាត់ផងដែរហើយបើសិនជានិយាយអំពីខាងវិស័យហ្នឹងគឺនៅសម្រាប់មនុស្សស្រីប៉ុន្តែបើសិនជានិយាយពីវិស័យទៅលើពាក់កងជាមួយតាក់ទងជាមួយនឹងបច្ចេកទេសក៏ខ្ញុំបានចូលរួមក្នុងការដែលធ្វើ monitoring ជាមួយនឹងស្ត្រីរបស់យើងច្រើនហើយក៏មានផ្ដល់ជាកញ្ចប់ថវិកាខ្លះៗដើម្បីចូលរួមទៅដល់ជាមួយនឹងពួកគាត់បើសិនជាពួកគាត់មានអ្វីជា idea ថ្មីមួយដែលគាត់បង្កើតមើលទៅលើអ្វីដែលជាផលិតផលចាស់របស់គាត់ហើយប៉ុន្តែគាត់មានគំនិតក្នុងការធ្វើវាឲ្យថ្មីដែលស្របជាមួយនឹងការប្រាស់នៅធម្មពលតិចជាងមុនបច្ចេកទេសល្អជាងមុនការប្រាប់វាបានយូរជាងមុនចាអាហ្នឹងគឺខាងក្រុមហ៊ុនខ្ញុំក៏មានជាឧបករណ៍យើងមានជាឧបករណ៍ដែលផ្ដល់ឲ្យគាត់ក្នុងការធ្វើតេស្តហើយក៏មានជាថវិកាក្នុងការចូលរួមជាមួយគាត់នៅក្នុងផ្នែកចាក្នុងចាហើយបើសិនជាមនុស្សស្រីដែលគាត់មានជាគំនិត idea ឲ្យល្អសង្កត់ថា support ពួកគាត់ 100% តែម្ដងដើម្បីឲ្យគាត់អាចចូលរួមជួយចាចង់ជួយពួកគាត់ជាពិសេសគឺមនុស្សស្រីនឹងតែម្ដងចាអរគុណចាចាសុធាវីចាមានអ្វីចង់ចូលរួមនៅក្នុងអ្វីដែលយើងជជែកតាក់ទងទៅនឹងស្ត្រីនៅក្នុងវិស័យបច្ចេកវិទ្យាហ្នឹងចា
អរគុណច្រើនបងអឺថាទៅក្រៅពីការងាររបស់ខ្ញុំដែលខ្ញុំធ្វើស្វាស្វែងច្រើនតាក់ទងជាមួយរឿងបរិស្ថានហ្នឹងអឺខ្ញុំធ្វើការច្រើនតាក់ទងទៅជាមួយនឹងការជួយលើកកម្ពស់អឺក្មេងស្រីហើយនិងស្ត្រីក្នុងអាជីវកម្មចាតាមគម្រោងដែលខ្ញុំធ្វើជាមួយលើកមុនហ្នឹងគឺយើងព្យាយាមបង្កើតការថាកម្មវិធីដែលតាក់ទងទៅជាមួយនឹងការអប់រំលើកទឹកចិត្តធ្វើយ៉ាងម៉េចឲ្យក្មេងស្រីហ្នឹងគឺគាត់ចាប់ផ្ដើមប្រឡូកក្នុងវិស័យបច្ចេកវិទ្យាហ្នឹងអញ្ចឹងមានដូចជា coding program អញ្ចឹងគឺគាត់អាចចាប់ផ្ដើមចូលរៀនតាំងពីក្មេងមកហើយដើម្បីតេស្តមើលថាតើអាការរៀនតាក់ទងជំនាញបច្ចេកវិទ្យាហ្នឹងវាយ៉ាងម៉េចដែរព្រោះដូចអលបានលើកឡើងមកអញ្ចឹងស្ត្រីអត់សូវមានច្រើនទេហើយគាត់ត្រូវការមើលទៅលើ role model អញ្ចឹងយើងព្យាយាមធ្វើយ៉ាងម៉េចក៏ដោយគឺ highlight ថាអ្នកណាទៅដែលជាស្ត្រីឆ្នើមនៅក្នុងវិស័យបច្ចេកវិទ្យាហ្នឹងដើម្បីពួកគាត់បានមើលឃើញហើយគាត់មើលជាគំរូក្រៅពីនឹងទៀតគឺខ្ញុំធ្វើការតម្រង់ទិសទៅលើក្រុមយុវជនពីព្រោះមានគម្រោងមួយចំនួនដែលគាត់ធ្វើការគេថាលើកកម្ពស់ធនធានមនុស្សស្រីនឹងនៅក្នុងវិស័យបច្ចេកវិទ្យាប៉ុន្តែផ្សេងគ្នាដោយខាងបងអញ្ចឹងចាខាងអ៊ុលអញ្ចឹងគាត់ធ្វើទៅលើខាងផ្នែក energy អញ្ចឹងមានស្ថាប័នផ្សេងទៀតគាត់ធ្វើដូចជាតាក់ទងទៅជាមួយនឹងស្ត្រីបច្ចេកវិទ្យានិងវិស័យធនធានទឹកអញ្ចឹងវាមានស្ថាប័នច្រើនដែលព្យាយាមក្នុងការធ្វើការងារទាំងអស់ហ្នឹងដើម្បីលើកកម្ពស់ស្ត្រីហ្នឹងដើម្បីឲ្យចូលរួមថាជំនាញតាក់ទងមួយបច្ចេកទេសហ្នឹងឲ្យបានច្រើនជាងមុនចា៎ហើយក្រៅពីនឹងទៀតផងដែរខ្ញុំភិកច្រើនខ្ញុំធ្វើការគេថាវគ្គបណ្ដុះបណ្ដាលច្រើនតាក់ទងទៅលើជំនាញតាក់ទងមួយ Digital ចា៎ Technology បែប Digital ហ្នឹងអញ្ចឹងខ្ញុំផ្ដោតសំខាន់ទៅលើដូចជាការថតវីដេអូថតរូបហើយធ្វើយ៉ាងម៉េចប្រើប្រាស់ជំនាញទាំងអស់ហ្នឹងដើម្បីបង្កើតទៅជាមេតិកាសំខាន់នៅក្នុងការធ្វើ promotion អញ្ចឹងយើងដឹងស្រាប់ហើយថាបច្ចុប្បន្ននេះប្រព័ន្ធផ្សព្វផ្សាយសង្គមហ្នឹងគឺមានការពេញនិយមច្រើននៅក្នុងប្រទេសកម្ពុជាយើងហើយត្រូវបានប្រើច្រើនជាផ្នែកមួយនៃហៅថា promotion ទាំង business ទាំង NGO ទាំងអីហ្នឹងគឺយើងប្រើច្រើនអញ្ចឹងជំនាញទាំងអស់ហ្នឹងគឺនៅមានការខ្វះខាតនៅឡើយអញ្ចឹងភិកច្រើនខ្ញុំធ្វើវគ្គបណ្ដុះបណ្ដាលហើយខ្ញុំធ្វើគេថា coaching ការតម្រង់ទិសជួយធ្វើការប្រឹក្សាយោបល់ហ្នឹងដើម្បីឲ្យពួកគាត់ហ្នឹងមានចំណេះហើយនឹងជំនាញទាំងអស់ហ្នឹងហើយគាត់អាចធ្វើបានដោយខ្លួនឯងហើយមួយរឿងមួយទៀតដែលខ្ញុំចង់លើកឡើងហ្នឹងតាក់ទងទៅជាមួយនឹងការថាការកិច្ចខិតខំប្រឹងប្រែងក្នុងការជួយលើកកម្ពស់ឲ្យមនុស្សស្រីនៅក្នុងវិស័យបច្ចេកវិទ្យាបានច្រើនហ្នឹងគឺថ្មីថ្មីហ្នឹងគឺក្រសួងប្រៃសណីហើយនឹងទូរគមនាគមន៍ហ្នឹងបានបង្កើតកម្មវិធីមួយគេហៅថា Women Impact Award មានន័យថាពានរង្វាន់ស្ត្រីឆ្នើមនៅក្នុងវិស័យបច្ចេកវិទ្យាអញ្ចឹងពានរង្វាន់ហ្នឹងមានតាំងពីឆ្នាំមុនហើយឥឡូវហ្នឹងខែ3ហ្នឹងគឺខែពីឥឡូវនឹងទៅនេះគឺគេកំពុងតែចាប់ផ្ដើមបើកទៀតហើយចាអញ្ចឹងនៅក្នុងហ្នឹងគឺជាឱកាសមួយនៅក្នុងការថាស្ត្រីដែលឆ្នើមឆ្នើមហ្នឹងធ្វើការក្នុងផ្នែកបច្ចេកវិទ្យាហ្នឹងគឺបានត្រូវបានគេឃើញមកច្រើនចាអញ្ចឹងវាគឺជាគំរូមួយសម្រាប់ទៅដល់បងប្អូនជំនាន់ក្រោយចាដែលគាត់មើលមកគាត់ថាតើមនុស្សស្រីអាចធ្វើអ្វីបានខ្លះនៅក្នុងវិស័យបច្ចេកវិទ្យាអញ្ចឹងយើងមានការចូលរួមទាំងអស់គ្នាច្រើនអញ្ចឹងគឺសង្ឃឹមថាកំណើនស្ត្រីដែលចាប់អារម្មណ៍រៀននៅក្នុងបច្ចេកវិទ្យានឹងឲ្យបានមានច្រើនជាងមុនចាចាអរគុណច្រើនចាដែលសារតែយើងអស់ពេលទៅហើយចានេះខ្ញុំសូមបិទបញ្ចប់កិច្ចពិភាក្សាពាក់ព័ន្ធទៅនឹងស្ត្រីនៅក្នុងវិស័យបច្ចេកវិទ្យានេះត្រឹមតែប៉ុណ្ណេះចាហើយសូមអរគុណចំពោះភ្ញៀវយើងទាំង3រូបចាដែលបានចំណាយពេលវេលាផ្ដល់ការសម្ភាសនៅពេលនេះចាចានេះខ្ញុំសូមអរគុណនិងសូមជម្រាបលាចូលនៅនាងកញ្ញាអ្នកស្ដាប់ជទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងរបស់អាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំម៉ៃសុធានីនិងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា